ចិត្តទៅខ្មែរចោលម៉ាក់ក្មេងឯងចឹងហើយទូលវល់យ៉ាងណាអត់បានញ៉ាំបាយជុំគ្នាក៏ឆ្លៀតធ្វើម្ហូបមួយឆ្នាំងធំទុកជូនម៉ាក់ក្មេងសិនដែរមុននឹងចេញទៅក្រៅសួស្ដីជំរាបសួរបងប្អូនទាំងអស់គ្នាឃើញសឡរបស់ខ្ញុំដាក់បន្លែច្រើនពេកតិចមើលអត់ស្គាល់ថាសឡអីណាកាប់ពិតទៅដោយសារនៅនេះបន្លែខ្លះគឺវាអត់មានទេអញ្ចឹងខ្ញុំកែច្នៃបន្តិចហើយបងប្អូនខ្លះហៅថាសឡម្ជូរម្នាស់បងប្អូនខ្លះក៏ហៅថាសឡម្ជូរយួននឹងឯងមានតឡាចមានពេញប៉ោះមានម្នាស់ហើយខ្ញុំថែមពោតប្រាំងហើយនឹងក្តាតផងដែរដោយសារនៅនេះអត់មានកាអាវឈប់ធម្មតាខ្ញុំចូលចិត្តដាក់ត្រីជាងបងប្អូនតែម៉ាក់ក្មេងខ្ញុំក៏អត់សូវចូលចិត្តទេត្រីស្រស់ពេកក៏រៀងចាញ់ក្លិនដូច្នេះហើយខ្ញុំធ្វើសាច់មាន់មកទៅអញ្ចឹងសម្រាប់បងប្អូនដែលនៅក្រៅឬក៏រោទិញកាអាវឈប់អត់បានអីអាចធ្វើតាមខ្ញុំបានដាក់ក្តាតចូលជំនួសទៅឆ្ងាញ់ដូចគ្នាច្របហ្មងគ្រឿងផ្សំគ្រឿងអីយើងដាក់ដូចតែគ្នានឹងស្លទៅបងប្អូនដាក់សាច់មាន់ដាក់គ្រឿងទេសចូលហើយខ្ញុំដាក់តឡាចចូលមុនគេដោយសារតែតឡាចហ្នឹងគឺវាក្រផុយជាងគេបន្ទាប់មកយើងដាក់ម្នាស់បងប្អូនដើម្បីវាចេញជាតិជូរកុំបាក់ដាក់ម្ជូរច្រើនពេកតែអ្នកផ្ទះខ្ញុំនេះចូលចិត្តណាស់ស្លម្ជូរគឺត្រូវតែជូរជ្រះអញ្ចឹងលួយថែមទឹកអំពិលទុំតិចដែរបន្ទាប់មកពោតប្រាំងប៉ោះហើយនឹងក្តាតហ្នឹងគឺដាក់ចូលគ្នាទាំងអស់ព្រោះអាហ្នឹងតមកពុះទៅគឺឆ្ងាញ់ណាបងប្អូនច្របហ្មងម្ជូរយួនឬក៏ម្ជូរម្នាស់នេះខ្វះអត់បានទេណាជាមួយនឹងពងមាន់ឬពងទាមើលទៅបន្លែពុះហើយថែមផ្សិតចូលបន្ទាប់មកដាក់ពងទាចូល2គ្រាប់ទៅបងប្អូនអើយមួយឆ្នាំងពេញបឹមខ្ញុំនៅឃើញធ្វើសឡមុខនេះជូនម៉ាក់ក្មេងដោយសារតែវាបន្លែច្រើនហើយម៉ាក់ក្មេងខ្ញុំសាច់មាន់សាច់អីជួនកាលរើសចាញ់ណាគាត់អត់សូវចូលចិត្តសាច់ទេប៉ុន្តែបើថាបន្លែវិញចូលចិត្តណាស់អីក៏ញ៉ាំបានដែរប៉ះចំនៅអាឡម៉ង់មួយរយៈនេះគឺវាត្រជាក់ខ្លាំងត្រជាក់ដល់ដក10អង្សាអញ្ចឹងសឡម្ជូរក្តៅនេះបងជីបងម្អមដាក់ម្ទេសហឹលមកមួយរយៈនេះគឺខ្ញុំកំពុងរើទេបងប្អូនព្រោះចិត្តដល់ថ្ងៃទៅនៅខ្មែរហើយដូចថ្ងៃនេះអញ្ចឹងរើទេហើយឆ្លៀតតែហាត់ប្រាណទៀតអត់បានធ្វើម្ហូបមួយឆ្នាំងនឹងញ៉ាំជុំគ្នាទេឆ្លៀតស្លមួយផ្លែទុកជូនម៉ាក់ក្មេងទៅហើយខ្ញុំចេញទៅហាត់ប្រាណហើយបងម៉ៃថាចាំតិចក៏អត់តន់ប្រហែលការងារហើយខ្ញុំលឺតែចាំតិចស្រូបមួយចានសិនមុនទៅហាត់ប្រាណខ្លះមានកម្លាំងបងប្អូនស្លហើយវាឈ្ងុយដែរនេះសុំភ្លក់សិនហើយខ្ញុំមកចូលចិត្តស្រូបមួយបាយក្តៅហ្មងស្រោចទឹកត្រីម្ទេសបន្តិចមកញិកម្ទេសហឹលស្រាប់តែបងម៉ៃដើរមកដល់ឃើញខ្ញុំកំពុងញ៉ាំក៏ថាអូយសុំញ៉ាំមួយកូនចានដែរសិនដើម្បីមានកម្លាំងទៅហាត់ប្រាណចុះឡើងគឺថាបាយ2នាក់ម្នាក់មួយចាននៅក្នុងចក្រានបាយនឹងឯងដល់ល្ងាចបន្តិចបងចំនួនមួយខ្ញុំគេមកពីធ្វើការបានគេចាប់ផ្ដើមដួសបាយដួសសឡរៀបចំញ៉ាំជាមួយម៉ាក់ក្មេងខ្ញុំនឹងតាមក្រោយទៀតខ្ញុំឥឡូវនៅមួយម៉ាក់ក្មេងទៅដល់ពេលទៅខ្មែរហើយក៏ឆ្លៀតបង្ហាញគាត់នេះជាមួយថ្នាំដោះធ្មេញតាកបីផលិតផលខ្មែរយើងប្រើខ្លួនឯងហើយវិជ្ជាទៅផ្ញើឲ្យម៉ាក់ក្មេងមើលទៀតថាផលិតផលកូនខ្មែរឥឡូវលយអញ្ចឹងនេះថ្នាំដោះធ្មេញតាកបីនេះវិញគឺខ្ញុំប្រើទាំងពីរពណ៌បងប្អូនមានទាំងពណ៌ខៀវហើយនិងពណ៌ស្វាយប៉ុន្តែជាធម្មតាគាត់មានដល់ទៅ3ប្រភេទតាមតម្រូវការរបស់បងប្អូនខ្ញុំប្រើឆ្លាស់គ្នាពណ៌ខៀវនិងពណ៌ស្វាយនេះហើយដោយសារតែពណ៌ខៀវគឺជួយឲ្យធ្មេញយើងសដល់ទៅគុណនឹង3ចំណែកឯពណ៌ស្វាយវិញបងប្អូនគឺជួយឲ្យខ្យល់ដង្ហើមយើងស្រស់ថ្លាហើយក៏ជួយឲ្យធ្មេញសដែរដូច្នេះហើយទៅពីរហ្នឹងគឺខ្ញុំប្រើឆ្លាស់គ្នាតែម្ដងថ្ងៃនេះអញ្ចឹងបងម៉ែក៏ជ្រើសរើសប្រើពណ៌ស្វាយខ្ញុំប្រើពណ៌ខៀវបងប្អូនឆ្នាំ2026ហើយចាំដល់អង្ការទៀតផ្លាស់ប្ដូរមកប្រើផលិតផលកូនខ្មែរយើងទាំងអស់គ្នាឆ្នាំដល់ធ្មេញតាកបីមិនមានតែរបស់មនុស្សធំទេបើកូនក្មេងក៏មានដែរម្លាយវិញសមរម្យមែនតែនក្រៅពីហ្នឹងគុណភាពមានទៅលើគេអត់ចាញ់គេណាសម្រាប់បងប្អូនដែលភាសាកាហ្វេធ្មេញលឿងដោយសារភាសាបារីអីក៏មានថ្នាំធ្មេញតម្រូវឯកទេសសម្រាប់បងប្អូនដូចគ្នាផលិតផលកូនខ្មែរឥឡូវចេញមកគឺថាស្អាតមែនតើបងប្អូនស្បែក packaging ក៏ premium ដែរគុណភាពវិញគឺថាខ្ញុំឲ្យ10លើ10ហើយថ្នាំធ្មេញតាកបីហ្នឹងគឺជា brand របស់ Absor ខ្ញុំដាក់ page គាត់ក៏ដូចជា Facebook page របស់ម្ចាស់ brand ជូនបងប្អូនដូចគ្នាព្រោះផលិតផលគាត់គឺចេញមកពីក្តីស្រឡាញ់ចេញមកពីបេះដូងខ្មែរការឈឺចាប់ហ្នឹងបានបង្កើតចេញជាផលិតផលល្អគុណភាពបងប្អូនបានប្រើនឹងក្រៅពីថ្នាំធ្មេញបងប្អូនខ្លះក៏ស្គាល់ដែរគាត់ក៏មានសាប៊ូដុសខ្លួនដែរដែលជាផលិតផលកូនខ្មែរអញ្ចឹងយើងរួមគ្នាគាំទ្រផលិតផលខ្មែរដែលមានគុណភាពទាំងអស់គ្នាណាបងប្អូន